វាអត់រត់ទៅណាទេហើយយើងក៏មិនធ្វើអីវាដែរផងតែហុញភ័យហុញហុញប៉ះហើយបាទឥឡូវនេះខ្ញុំផងតែរុញប្រៃហើយឥឡូវរុញប៉ះអូសថ្លានពរវែងវាប្រហែលជា1ម៉ែត្រ2ម៉ែត្រគាត់ទៅយើងទេគាត់សុំតែសេចក្តីសុខដូចគ្នាហើយខ្ញុំក៏មិនធ្វើអីគាត់ដែរហើយគាត់ធ្វើដំណើរវាជួបពីបាទប៉ិននេះយើងអត់អីតែទងួនប្រហែលជា5គីឡូអានេះវិញប្រៃចន្ទីបងប្អូនទុកស្មៅច្រើនវេអត់ការទេសតាប់ថ្លា